นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมีพุทธังติโลกักขังเยยะสากะระปาระกุงภะวีภะเวกรังธัมมังกุณัญจะกุณะสากรังวิสุทธกะรณาญาณังพุทธังสัมพุทธโปจิตังธัมมังสัทธัมมสัมภูตังวันเตสังฆังนิรังกนังទូលព្រះបង្គំខ្ញុំព្រះករុណាសូមលើកហត្ថថាប្រណម្យបង្គំគោរពរំលឹកនឹកដល់ព្រះដ៏មានបុណ្យព្រះភគវន្តអរហន្តសម្មាសម្ពុទ្ធជាមកុដនៃមនុស្សនិងទេវតាបង្គំព្រះធម៌ទៀតជាពីរដែលព្រះមុនីសាស្ត្រាចារ្យទ្រង់ត្រាស់សម្ដែងថ្លែងទេសនាព្រោះទ្រង់ករុណាអសូរស័ព្ទបង្គំព្រះសង្ឃទៀតជា3សាវកចិនស្រីលោកប្រណិប័តញ៉ាំញីកិលេសឲ្យខ្ចាយខ្ចាត់វិនាសខ្ចាយបាត់ចាកសន្តានសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំសម្ដេចព្រះពុទ្ធជ័យមុនីព្រះមេគុណរាជធានីភ្នំពេញព្រះគ្រូសូត្រស្ដាំវត្តបទុមវត្តីព្រមទាំងព្រះគ្រូសូត្រឆ្វេងព្រះការកៈសង្ឃថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គសូមចម្រើនពរដល់ញោមញាតិជាម្ចាស់ទានប្រធានបុណ្យមានញោមករណាស្រីវុទ្ធនីអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមលុយកន្ធីព្រមទាំងបុត្រនិងចៅសូមចម្រើនពរដល់អាយុត្តមបណ្ឌិតចាយបុរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងមន្ត្រីក្រមអាវ៉ាតនិងសហការីទាំងអស់សូមចម្រើនពរលោកជំទាវសុភ័ត្រាព្រមទាំងថ្នាក់ដឹកនាំនិងសហការីអ្នកមុខអ្នកការលោកស្រីពុទ្ធបរិស័ទអាចារ្យព្រឹទ្ធាចារ្យដូនជីនារីបរោះភ្ញៀវកិត្តិយសទាំងអស់ដែលជាម្ចាស់វេនទី3ក្នុងថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណានមស្ការខាងដើមនោះសូមឲ្យកើតកើនចម្រើនពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈថ្វាយប្រគេនដល់សម្ដេចគ្រប់ព្រះអង្គប្រគុណជាអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកស្រីពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ទទួលបាននៅពុទ្ធពរទាំងនេះហើយក៏សូមឱកាសដើម្បីថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាឆ្លើយតបនៅក្នុងកិច្ចកម្មវិធីបុណ្យដែលកំពុងប្រព្រឹត្តធ្វើនេះលើសលួសខ្វះខាតបត់បាតយ៉ាងណាសូមព្រះមេត្តាបរិជាទានទោសអនុគ្រោះអភ័យទោសសន្តោសប្រោសបណីតាមកាលដ៏គួរសូមថ្វាយប្រពោប្រគេនពរនិងចម្រើនពរនៅក្នុងថ្ងៃនេះថ្នាក់ដឹកនាំនៃក្រសួងធម្មការរៀបចំជាកិច្ចកម្មវិធីបុណ្យកាន់បិណ្ឌមួយនៅក្នុងវេនទី3លើទឹកដីវត្តបទុមវត្តីនេះការដែលធ្វើបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌហើយដឹកនាំនេះបង្ហាញអំពីគំរូដ៏ល្អសម្រាប់ប្រទេសកម្ពុជាព្រោះថាប្រពៃណីជំនឿសាសនានេះវាស្ថិតនៅក្នុងការងាររបស់ក្រសួងធម្មការនឹងហើយបើសិនជាយើងប្រៀបធៀបពីសម័យដែលអត់មានក្រសួងធម្មការដឹកនាំឲ្យមានសិទ្ធិធ្វើបុណ្យធ្វើសាសនាទេនោះយើងវាខ្ទេចវាខ្ទីអស់ហើយវត្តអារាមក៏វាคล้ายទៅជាទ្រង់ជ្រូកคล้ายទៅជាកន្លែងឃ្លាំងដាក់ជីប្រសង់ក៏វាអត់មានក៏គេឲ្យទៅធ្វើស្រែចម្ការទៅលើកបលាយ
ហើយក៏មិនមានកម្មវិធីបន់ជុំបន់ចូលឆ្នាំបន់អីអញ្ចឹងដែរប៉ុន្តែក្រោយការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំធ្វើឲ្យប្រទេសជាតិទទួលបាននៅសុខសន្តិភាពមកតម្រូវការរបស់ប្រជាជនគឺត្រូវមានជំនឿសាសនាដោយអ្នកប្រាជ្ញលោកលើកឡើងថាមនុស្សជាសត្វមានសាសនាប្រទេសណាក៏មានដែរដូច្នេះក្រសួងធម្មការនេះហើយដែលមានតួនាទីបង្កើតឲ្យមានកិច្ចកម្មវិធីបុណ្យសន្តានតាមប្រពៃណីសាសនាសម្រាប់ប្រទេសជាតិយើងនេះឡើងវិញព្រះសង្ឃគ្រប់ព្រះអង្គត្រូវបានគេឲ្យបួសសិក្សារៀនសូត្រទៅរកពូជប្រសង់មកវិញបានពូជប្រសង់ឲ្យបួសឲ្យសិក្សារៀនសូត្រចេះដឹងហើយផ្សព្វផ្សាយពធនោះដល់ប្រជាជនហើយបើសិនជាលោកលាចាកទៅក្រហោះវិញការងារដតីគេមិនទទួលសមត្ថភាពនោះការប្រឹងប្រែងរបស់ក្រសួងធម្មការបានធ្វើឲ្យសញ្ញាបត្រនិងការសិក្សារបស់ព្រះសង្ឃដើរតួជាស្តង់ដារដែលអាចទទួលយកបានក្នុងសង្គមខ្មែររហូតដល់ខ្ញុំកណាអាត្មាភាពក៏មានឱកាសបានសិក្សាបានបួសបានរៀនមានចំណេះចេះចាំបន្តិចបន្តួចអញ្ចឹងក៏ដោយសារតាមរយៈក្រសួងធម្មការនិងសាសនានេះដែរព្រោះมันមានលទ្ធភាពឯណាទៅជួលសាលាទំនើបឯណារៀនតាំងពីដើមមកហេតុនេះហើយក្នុងនាមជាថ្នាក់ដឹកនាំនៃក្រសួងធម្មការមួយដែលដឹកនាំសាសនាហើយប្រជាជនធ្វើបុណ្យទានទូទាំងពេញប្រទេសហើយក្រសួងនេះទៀតសោតក៏ធ្វើជាគំរូខ្លួនឯងកាន់វេនមួយដើម្បីបង្ហាញដល់ពុទ្ធបរិស័ទទាំងអស់អ្នកដែលដើរតាមគ្រប់ខេត្តក្រុងយកគំរូតាមបើចឹងការធ្វើនេះឈ្មោះថាជាការប្រពៃថ្លៃថ្នូរនិងសាងកិត្តិយសថ្មីសាងសេចក្តីល្អជាគំរូសម្រាប់ដល់ជនជាតិខ្មែរអត្តន័យគោលបំណងនៅក្នុងការធ្វើបុណ្យដែលក្រសួងដឹកនាំនេះយើងសរុបគោលបំណងធំ3ទី1គឺការអភិរក្សទី2គឺការអភិវឌ្ឍទី3គឺការអប់រំនិងផ្សព្វផ្សាយទី1ការអភិរក្សប្រពៃណីជំនឿសាសនារបស់យើងដែលអាចថិតថេរជែកកាលនៅបានទល់ថ្ងៃនេះដោយសារការអភិរក្សរបស់អ្នកប្រាជ្ញពីជំនាន់មុនឥឡូវតួនាទីយើងជំនាន់ថ្មីក៏នាំគ្នាថែរក្សាអភិរក្សបន្តទៅទៀតមានន័យថាបើយើងមិនធ្វើបុណ្យអស់ទាំងនេះទេសាសនាណាគេធ្វើឲ្យតើប្រទេសណាគេគ្រប់គ្រងឲ្យអញ្ចឹងដើម្បីកុំឲ្យជំនឿសាសនានេះបាត់អភិរក្សសំខាន់បំផុតរបស់6យ៉ាងទី1ពុទ្ធសាសនដ្ឋានអភិរក្សទីកន្លែងរបស់សាសនាទី2ពុទ្ធសាសនវត្ថុថែរក្សាវត្ថុជាតំណាងសាសនាកុំឲ្យបាត់ទី3ពុទ្ធសាសនបុគ្គលថែរក្សាទឹកចិត្តមនុស្សថែរក្សាប្រជាជនពុទ្ធសាសនិកជនទាំងប្រសង់ទាំងកុហកកុំឲ្យបាត់ទី4ពុទ្ធសាសនធម៌នាំគ្នាសិក្សារៀនសូត្រពុទ្ធវចនៈរបស់ព្រះកុំឲ្យបាត់ទី5ពុទ្ធសាសនៈបដិបត្តិនាំគ្នាបដិបត្តិមានរសាសិល5ចាំសិល8មានអ្នកបួសមានអ្នកធ្វើបុណ្យមានសមាជិកមានអ្នកគ្រប់គ្រងដូច្នេះកំពុងតែធ្វើនេះគឺបដិបត្តិហើយឯទី6ពុទ្ធសាសនវិធីត្រូវថែរក្សាវិធីសាសនាទាំងអស់ដែលមានក្នុងដែនដីយើងនេះឡើងវិញកុំឲ្យបាត់ដូចជាបន់ចូលឆ្នាំភ្ជុំបិណ្ឌកឋិនបន់ផ្កាវេដាកោជុកបួសនិមិកបូជាវិសាខបូជាអញ្ចឹងតួនាទីគោលបំណងមួយគឺអភិរក្សនេះហើយបានជាយើងដឹកនាំគ្នាធ្វើបុណ្យនេះបានទី2គឺការអភិវឌ្ឍរឿងរ៉ាវតាំងពីរាប់ពាន់ឆ្នាំមុនសម័យឥឡូវទំនើបមានដល់ឡានម៉ូតូគេជិះឡានម៉ូតូមកធ្វើបុណ្យភ្ជុំបិណ្ឌមានមេក្រូម៉ាស៊ីនភ្លើងគេបើកមេក្រូម៉ាស៊ីនភ្លើងធ្វើបុណ្យភ្ជុំបិណ្ឌមានប្រព័ន្ធបច្ចេកវិទ្យាទំនើបមានកាមេរ៉ាមានទូរទស្សន៍គេថតបុណ្យភ្ជុំបិណ្ឌនឹងដាក់ទៅក្នុងប្រព័ន្ធទំនើបតាំងពី Facebook YouTube ឬក៏ប្រព័ន្ធផ្សព្វផ្សាយដើម្បីឲ្យប្រពៃណីជំនឿរបស់យើងនោះវាដើរទាន់សម័យកាលទំនើបកែច្នៃរបស់ដែលមិនសូវមានប្រយោជន៍ឲ្យមានប្រយោជន៍សម្រាប់មនុស្សទូទៅឯទី3លោកហៅថាការអប់រំផ្សព្វផ្សាយ
មនុស្សចំនួននេះនៅជឿនៅគោរពបប្រតិបត្តិទាំងប៉ុណ្ណេះបើសិនជាមនុស្សចំនួននេះមិនផ្សព្វផ្សាយបន្តទៅទេអត់ពីយើងទៅជំនាន់កូនចៅយើងតើគេធ្វើបុណ្យនឹងទៀតអីអត់តើគេនៅថែរក្សាទៀតអត់មនុស្សចំនួនចាស់ផ្សាយដល់មនុស្សចំនួនថ្មីអប់រំដូចជាការសម្ដែងពធទេសនាការសូត្របរាភវៈសូត្រការយកវិតិកាបុណ្យភ្ជុំបិណ្ឌនេះជាការសាមគ្គីដើម្បីផ្សព្វផ្សាយដំណឹងធម៌សាមគ្គីគ្នាឬក៏ការកសាងអ្វីមួយថវិកាដែលត្រូវទទួលបានអំពីបុណ្យនេះទៀតសោតអាចយកទៅកសាងសមិទ្ធិអ្វីដែលយើងចង់បានដូច្នេះហើយការអប់រំផ្សព្វផ្សាយដល់មនុស្សចំនួនក្រោយតាមរយៈវិទ្យុក្តីទូរទស្សន៍ក្តីសម្ដែងពធទេសនាក្តីនេះដើម្បីថែរក្សាបន្តទៀតពេលអត់ពីចំនួនយើងទៅនេះគោលបំណងធំ3ដែលថ្នាក់ដឹកនាំកំពុងតែរៀបចំបប្រតិបត្តិកម្មវិធីបុណ្យនេះនៅក្នុងសង្គមខ្មែរបុណ្យភ្ជុំបិណ្ឌឲ្យស៊ីជម្រៅចូលក្នុងកម្មវិធីគេហៅថាកាន់បិណ្ឌមួយភ្ជុំបិណ្ឌមួយពី1រោចភក្ត្របុត្រដល់15រោចដល់14រោចហៅថាកាន់បិណ្ឌដល់ថ្ងៃ15រោចហៅថាភ្ជុំគឺការជួបជុំគ្នាពីថ្ងៃ1រោចដល់14រោចគេច្រើនចែកជាវេនបុណ្យនេះតើជាបុណ្យអីជាបុណ្យជាតិឬក៏ជាបុណ្យប្រពៃណីសាសនាតាមការសិក្សាស្រាវជ្រាវចំពោះសង្គមខ្មែរយើងនេះឃើញថាបុណ្យនេះមានលក្ខណៈ3ទី1គឺជាបុណ្យជាតិប្រពៃណីជាតិទី2គឺជាបុណ្យសាសនាទី3គឺជាបុណ្យកតញ្ញូដែលហៅថាជាបុណ្យប្រពៃណីជាតិនោះសំដៅត្រង់ថាវាមានតែខ្មែរប្រទេសដទៃវាអត់មានប្រទេសគេកាន់ពុទ្ធសាសនាដែរប៉ុន្តែគេអត់មានទេខ្មែរយើងមានកម្មវិធីមួយចំនួនដែលក្នុងប្រទេសគេអត់មានការសិក្សាតាមសិលាចារឹកមានសិលាចារឹកតាព្រំនិងសិលាចារឹកព្រះខ័នបានបញ្ជាក់ប្រាប់ថាពរាជាសម័យអង្គរបានប្ររពយ៉ាញ់ធំចំនួន5ក្នុងនោះមានកម្មវិធីតបណ្ឌទ្វាទសបិណ្ឌៈពរាជាទ្រង់កាន់បិណ្ឌ12ដើម្បីប្ររពឧទ្ទិសកុសលទៅដល់ញាតិវង្សានុវង្សយើងឃើញថាពរាជាសម័យអង្គរធ្វើបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌរីឯសម័យព្រះអង្គឌួងលោកមិនមែនថាបង្កើតត្រឹមនឹងទេប៉ុន្តែលោកបានបប្រតិបត្តិបុណ្យនេះឡើងជាពិសេសនៅក្នុងទំនៀមទម្លាប់នៃព្រះបរមរាជវាំងបានបញ្ជាក់ថាចាប់ពីថ្ងៃ11រោចទៅរហូតដល់ថ្ងៃភ្ជុំពរាជាមានកម្មវិធីហូរហែរហូតអញ្ចឹងជាការថែរក្សាហើយក៏កំណត់ពេលវេលានេះឲ្យឯកភាពគ្នាទូទាំងប្រទេសបើយើងសម្លឹងមើលប្រពៃណីដូនតាមុនសម័យអង្គរមុនសាសនាពុទ្ធមុនសាសនាព្រាហ្មណ៍ផ្សាយចូលមកក៏ខ្មែរមានជំនឿរាប់អានព្រលឹងដូនតារួចហើយឆ្លងតាមបុណ្យនេះបង្ហាញអំពីការដឹងគុណទឹកដឹងគុណដីដឹងគុណដូនតាដឹងគុណស្រូវអង្គដែលចិញ្ចឹមឲ្យរស់ម្ល៉េះហើយវាពិតជាបុណ្យប្រពៃណីដូនតារាប់អានព្រលឹងដូនតាតាំងពីមុនពុទ្ធសាសនាផ្សាយចូលមកម្ល៉េះឯលក្ខណៈទី2បុណ្យនេះគឺជាបុណ្យរបស់សាសនាជាបុណ្យសាសនាព្រះពុទ្ធព្រោះវាមាននៅក្នុងគម្ពីរជាប់តាក់ទងដោយធ្លាប់លើករៀបរាប់ជាច្រើនដងមកហើយថាវាជាប់តាក់ទងតាមគម្ពីរសាសនាពុទ្ធយើងជាទូទៅគេយក4គម្ពីរជាគោលពីដំបូងឡើយជាប់ក្នុងគម្ពីរព្រះវិន័យគេថាជាការបវរណាបច្ច័យ4ដល់ភិក្ខុសង្ឃក្នុងរដូវវស្សាលោកបបាក់ទៅរកចង្ហាន់ម្ល៉េះហើយក៏បវរណាបច្ច័យ4នៅក្នុងចលវៈភាគ10លោកនិទានពីប្រជាជនកើតកលយុគប្រជាជនកើតទុរភិក្ខចង្ហាន់ខ្វះខាតម្ល៉េះហើយបថយពីអា3ខែនឹងមកត្រឹម15ថ្ងៃរហូតបង្កើតឲ្យមានភ័ព្វផ្សេងដូចជាឧទេសភ័ព្វនិមន្តតនភ័ព្វសង្ឃភ័ព្វសាលាកភ័ព្វហើយភ្ជុំបិណ្ឌនេះក៏ហៅថាវេរិកភ័ព្វបង្កើតឲ្យមានភ័ព្វផ្សេងនោះបក្ខិកភ័ព្វឧបសតិកភ័ព្វអីដោយសារតែប្រជាជនមិនមានឱកាសទំនុកបំរុងពេញ3ខែដូចមុនទេបន្ទាប់មកទៀតកម្មវិធីដែលយើងបានធ្វើចង្ហាន់ប្រសង់គឺគេផ្សារភ្ជាប់កម្មវិធីបុណ្យទៅជាមួយដើម្បីឧទ្ទិសផលបុណ្យនោះម្ល៉េះហើយបានក្នុងគម្ពីរវត្តអារាមផ្សេងលើកជាការអះអាង
มวยท่าเพื่อตามกุมปีทอมมาบดดาวยกหลุมน้อมเรื่องยิดระบอบประบาดปมปิศาจได้หมกไส้บังหานคล้วนสมจำนายหาประบาดปมปิศาจลือสำเลงพลายมันได้ลือโดยชนกตัวสู้ประพุทธพระองค์ท่าคือจิยิดระบอบพระองค์ได้การจีแปดอยู่เฮ้ยคเนอดจำนายหาอะไรมารอพระองค์เอาพระองค์ช่วยเบอร์พระองค์ช่วยคเนนังบานจำนายหานั่งแต่การจีมนุษย์ติปดาวิ่งปมปิศาจทัดเถื่อเฮ้ยบนเถื่อมาสันทักไม่ก็มันแต่ตัวเต้บ้านประพุทธมหาฤทธิ์เถื่อแมนปนมหาฤทธิ์มันบานโจลตื้อมันบานโจลปะเกณฑ์ยิดตั้งน้องอดเมียนสัตแต่ตัวเต้เปรียบโดยยังพญาลอยแมนยังอดบานปรับเลยกูดเกอดเมียนสัตแต่ตัวเลยจังเนี่ยได้สลับตื้อรอบเลียนขมเอาตายังเถื่อเอาหน้าตอนเราตื้อตื้อจุ่มพวกโดนตายังบ้านปมปิศาจมาเถื่อมาดองเต็ดก็อดตื้อตื้อบ้านพระองค์พอตานนโมตเนียแต่เราก็จะสู้ได้ประสองโยธรนุมาทั่วกำรูตามระหดสับไงนี่เรื่องร้ายระบอบประบาดปมปิศาจเรื่องดตีเตียดเนี่ยคลาทักกิจเพื่อโยงตะลึกกัมปีเปตวัดเท่ากัมปีเปตวัดเท่าปไตรใบดอกเพียหาสปมวยนิเตียนปีแปดอย่างเช้าปนกิรอบจิโกลเมียนดอกปีประเภทบังหานคล้วนเอาเกาเลยยามาดได้เจเสนาระบอบประบาดปมปิศาจนี่เคยเป็นเมาปิชบังสมจำนายหาหดเอาเตอก็ตะตูลโยมันบ้านสมเขาเอาหดเอาก็โยมันบ้านก็บ้านปรับทาเนะโจสวายโรเนะเมียนซัลเฟอร์เตอจูนตะเกียอดตึกขยมตะตูลบ้านตะโรประซองไอ้น้ำมันต้อนเมียนเนะกันซัลปรามเลือตุนักขนมสมปืนนั้นก็บานประเกณฑ์จูนเตเนี่ยกันซาโนอตึเตแปรดนุรุยปีกำนัดแปรดคลายจิตเทวดาบานจุมนายหาตะเพลียมก็บานพดำทานเนี่ยอายเปลตลบเตวิงแต่ปราประชีจนพองเนื้อเมียนโยมเยียดแปรดอนาถาจิชรานติดเหมือนตอนบานรุยปีกำนัดแปรดรงจำบนปีโกนเกาเลยยามาตะตัวบันดำนุหอยตลบมาเว้นโยเรื่องนุมาตูลปะบาดปมปิศาจปมปิศาจก็ทลอบจูบเรื่องอามาตก็จูบเรื่องโดยเฉพาะปมปิศาจบ้านปากกาประชีจนเอาถือบนในจิตตูตื้อโดยสดักดักนอมธาอไตตะยุติจนยุทธนรีต่อสู้โบเชียปลีชีวิตดำใบบประหัตจิตศาสนาเนี่ยคลาสก็สลับตื้ออดเมียนยิดนาถือบนเอาก็สมมติเอาตั้งออาชีพสตรีชีบดประบาดปมปิศาจล้างเสาริจปตอมาติดก็บ้านจูบในแปรปังหานพลูดคลุนตัวเลยเคยส่วนท่านไหนชีสไอชีเนี่ยบุให้ถ้าอดติขยมชีแปรดาวรอโกนโรในตีนาถ้าโกนปิดดามกินในสกนึงอะไรกินแรงในสกนึงให้กินโดเตียให้ไอ้เวียมันดังในหน้าแต่ดาวรอเก็บปลุกตรอบขยมในเลือโกนต่างอ๋อบางขยมรอโกนเคยขยมหนังบานรุยปีกำนาดนี่แต่การจีมนุษย์ติปดาวิ่งบางขยมรอมันเคยติขยมมันดังเปลี่ยนไงหน้าเต้มันรอหอยแปรดลูกดาวรอโกนกรุบกระไรรอมันเคยซะอาชีพสตรีพระดำทาเลยแต่รอโกนแต่เคยก็ได้มันเคยก็ได้เติมมาปรับขยมวิ่งเนี่ยนู้ดาวลิดเวียลโจลปรีอจิจารณ์ใครจารณ์ทั้งไงรอมันเคยดาวรอตามวัดมันเคยดาวรอตามโรงบอลทั้งไงมุ้ยรอเคยโกนกระปงถือบอลสบายนะหอยเตียกเกทมพิวเกจารณ์ปกอนะรอโกนเคยหายรอเคยหอยเตรอเคยพิวเกจารณ์จอมไงถือบอลติดยิดตั้งลายแต่รอเคยตั้งออกเนี่ยก็ปัญจบบอลตื้อแปรก็ยมตั้งออกเนี่ยหาได้บานจียมถ้าโกนกิโดศาสนาเฮ้ยโกนกิโดตะเนียมตะลอบกิกันลัทธิตุสนะเซงเฮ้ยจอกกิถือบอลน้องกิจุบเลี้ยงชิงันแต่หมดเกเตเกมันบานโจลตื้อโจลปะเกนบางสโกลไอเตมันรอหอยวิชิงันแต่หมดเกเนี่ยในรู้หาแล้วกิตื้อเตียอ๋อแปรอปุกยมตะลอบมาวินตะตีตรองจำนวนนี่เนี่ยปราดศักษาคืนยอมมาจองเชี่ยละบายแปรมวยได้ลูกตาปิดสักขาแต่งแต่โซดแคบจุมบันนะเสดียงคะแนนนี้ได้สำดัดในยุก็ทลอบเลือกล้างท่าไปยัดแต่งนเชียงขมาวปีปลัวทำไมในรัวบานปรังปลัวโกนเรจลีตูไซดำใบโกนดอลสลับโซนตั้งแต่การจีแปรบะพวกกระหายอดอาหารมารอโกนอดเคยมาถือบอลซะในขนมละบากโนทานออะไรแต่สบังดาโลลาเจเกปีเป็นแต่เพลย์นอดมาวอดอดมาวาขมาวอย่าปุกยุมบอกคลุนเข้าไปวิเฮียเคลียกระดาลเกทักเคยแต่nhiệtเกเนี่ยโดตีเกบานโลกเลยมาหอบอาหารเวียบบัดแต่nhiệtขยมกันนะตื่นนะมันเคยมาเวดาจังหันเองเกอดดอลไงกำนอดตื่นวิ่งตึงปูแต่เตบ้านเชียละบากแปรโนจะ
mà tôi sập ngày nâng ọp rùm tha mai ơi ca nở ruột prang pruh côn đó là slap tới chôn cá ọt ban vô trọp tới mà rô côn hay bờ sân chỉ miền côn phơi bon ao đôi chết từ tua ban hay bờ ọt tế vì vợ hai bây giờ ta côn nâng slap tới vì ngôn chiêng không ao ở đôi bịa thằng đánh dụ thọp rầm lực nó này hai prẹt nô rô côn khơi hai pan ọt ban chấm này ha có ban mà prap achiết tới có ban phơi bon ở từ ao tới prom tiếng nhiệt đài anatha ọt miền bong pôn na phơi bon ao có từ ao từ tiết có ban rồi bị cầm nát prẹt nô giang prung priệt tửព្រះរាជាក្រោយមួយទៀតគឺប្របាទបង្កលិកៈលើកតបមកពីច្បាំងមានទាហានមកកងពលច្បាំងឈ្នះស្រាប់ទាំងវែងក្នុងព្រៃធ្វើដំណើរមកក៏និយាយគ្នាថាអាមាត្យយើងវែងផ្លូវហើយក្នុងព្រៃនេះយើងមិនដែលឃើញទេព្រះអង្គមានខ្យល់មកតិចឲ្យផ្លូវធំអើទៅសិនទៅហ៊ីមានដើមឈើធំໄວចូលជ្រកដល់តែជ្រកហើយក៏ថាស្រេកទឹកណាស់បើមានទឹកហូបស្រាប់តែងាកមកហាអាមាត្យណាដាក់ទឹកច្រើនម្ល៉េះក៏ហូបទឹករួចហើយទៅមកសន្ធុះក៏នឹកថាបើមានបាយទៀតហូបបាយទៅមកស្រាប់តែកលេចមកខាងនេះអាមាត្យណាគេដាក់បាយច្រើនណាស់តាហ៊ានមកកងពលហូបបាយនោះឆ្អែតហើយស្ដេចនឹងចិត្តតែឆ្ងល់ចុះមានរឿងចម្លែកអីទៅនៅក្នុងព្រៃក៏លើកដៃសាពះទៅលើមេឃថាអោលោកហើយណាគេម្ចាស់ទឹកម្ចាស់បាយសុំឃើញផងស្រាប់តែមានអ្នកបងបង្ហាញខ្លួនថ្លល់ជាមនុស្សស្រីមួយថាខ្ញុំជាម្ចាស់ស្ដេចសួរថាណែឯងជានរណាខ្ញុំជាប្រជាជននៅស្រុកហ្នឹងខ្ញុំស្លាប់មកកើតជាប្រែតអត់ចំណីអាហារប៉ុន្តែខ្ញុំមានកូនស្រីមួយក្មេងទេនាងទៅស្ដាប់លោកទេសនានាងទៅដើរជាមួយយាយតាស្រាប់តែនាងយល់ចេះធ្វើបុណ្យនាងទៅនមស្ការប្រតនត្រ័យសមាទានសិលជូនចានជូនឆ្នាំងពង្រើភ្ញៀវឧទ្ទិសមកខ្ញុំរាប់បាតប្រសងឧទ្ទិសមកខ្ញុំហើយនាងធ្វើតេខេណានុបទានឧទ្ទិសមកខ្ញុំទទួលបានផលនោះភ្លាមញាតិទាំងឡាយទទួលបានកើតទៅជាទេវតាទេវបុត្រអស់ឯខ្ញុំបានរបស់ទឹកកើតទៅជាទេវតាទេវបុត្រគេដែរខ្ញុំមិនទាន់ទៅខ្ញុំនៅលេងខ្ញុំចង់បានសឡកកោស្រាប់តែវាចេញកកោខ្ញុំចង់បានមជូចេញមជូខ្ញុំនៅលេងប៉ុនរបស់ខ្ញុំរបស់ទឹកខ្ញុំហោះលេងហោះចុះហោះឡើងមើលព្រៃពីកពូលភ្នំទៅមាត់សមុទ្រពីមាត់សមុទ្រមកដើមឈើឃើញលោកធ្វើដំណើរមកខ្ញុំក៏និមិត្តឲ្យចេញជាផ្លូវធំមួយលោកឡើងលើផ្លូវខ្ញុំនិមិត្តឲ្យចេញដើមឈើធំមួយទៀតលោកចូលក្រោមដើមឈើខ្ញុំលោកថាចង់ហូបទឹកខ្ញុំសាកនិមិត្តឲ្យចេញជាទឹកទៀតលោកថាចង់ហូបបាយខ្ញុំនិមិត្តឲ្យចេញជាបាយទៀតឥឡូវលោកហូបឆ្អែតអស់ហើយលោកចង់ឃើញមុខខ្ញុំបង្ហាញមុខទៀតតើមានអីត្រូវសួរទៀតស្រាប់តែស្ដេចព្រឺរោមព្រឺស្បែកថាមិនដែលជួបសោះមិនដែលដឹងសោះរឿងនឹងបានដោយសារអីថាដោយសារកូនខ្ញុំធ្វើបន់មកខ្ញុំបានជារបស់ទឹកឥឡូវខ្ញុំលាហើយទៅសោយសម្បត្តិទឹកឯឋានសួគ៌ស្ដេចថាឈប់សិនទៅហ៊ានមកកងពលសមាទានសិលទាំងអស់គ្នាសមាទានសិលហើយអញ្ចឹងទៅទេវតាក៏លាទៅស្ដេចមកដល់វាំងប្រកាសប្រជាជនហ្មងបងប្អូនអើយណាមានឪពុកម្ដាយស្លាប់ទៅណាធ្វើបន់ឲ្យទៅបើធ្វើត្រឹមត្រូវបានមែនណាខ្ញុំជួបផ្ទាល់ហើយបានបាយមួយឆ្អែតទៀតទៅហ៊ានមកកងពលជាសាក្សីជំនឿនេះធ្វើឲ្យប្រជាជនកាន់តែរឹងមាំឡើងធ្វើបន់នេះទ្រង់ទ្រាយធំទាំងព្រះរាជាទាំងប្រជារាស្ត្រទល់តែសពថ្ងៃហ្នឹងព្រះរាជាក៏ដឹកនាំធ្វើដើម្បីឧទ្ទិសដល់នាយទាហានពលទាហានហោហែរហូតមកញោមញាតពុទ្ធបរិស័ទទាំងឡាយនិយាយពីគម្ពីរមួយទៀតបើតាមសត្រាវិជាធរលោកនិយាយពីអ្នកមានរិទ្ធឧបគុតមានមោគលានមានមាលយថែដែលលោកមានរិទ្ធអំណាចភ្នែកទឹកតិចទឹកលោកទៅជួបពលឹងដតីដែលស្លាប់ទៅហើយមកបង្ហាញខ្លួនសុំចំណីអាហារហើយទៅបានស្ដាប់លោកទេសនាលោកបញ្យលធម៌ហើយក៏ផ្ដាំលោកថាប្រាប់ម៉ែឪណែប្រាប់ណែកូនចៅឲ្យធ្វើបុណ្យឲ្យពួកយើងខ្ញុំផងលោកក៏យកបណ្ដាំនោះមកប្រាប់ដល់កូនចៅក៏ធ្វើបុណ្យឲ្យទៅនេះមួយទៀតឯនៅក្នុងសត្រាអានិសង្ឃបិណ្ឌលោកនិទានពីអនាថបណ្ឌកសេដ្ឋីទៅសួរព្រះថាចុះបើម៉ែឪយើងស្លាប់ទៅហើយតើកូនចៅបប្រតិបត្តិយ៉ាងម៉េចបានព្រះអង្គបប្រតិបត្តិឲ្យធ្វើតេខេណានុបទានដូចយើងកំពុងធ្វើនឹងឧទ្ទិសទៅនឹងឲ្យឈ្មោះថាស្រឡាញ់ម៉ែស្រឡាញ់ឪនេះជាបុណ្យទី2ដែលហៅថាលក្ខណៈតាមបែបសាសនាឯជាបុណ្យទី3ថាអប់រំកតញ្ញូនោះវាសំដៅអញ្ចេះមិនសំដៅទៅលើប្រែតឬក៏មិនប្រែតទេម៉ែឪនៅរស់ក៏ដោយហែមនវសន្តរដូវនាំគ្នាទៅជួបម៉ែជួបឪទិញចេកទិញផ្លែឈើនំចំណីថ្វាយអង្គមជូនគាត់ទៅអញ្ចឹងហើយបានជាបុណ្យភ្ជុំបិណ្ឌនេះមនុស្សនឹកស្រុកនឹកកំណើតណាស់ទៅជួបបងប្អូនជួបម៉ែជួបឪធ្វើបុណ្យហើយបើមេដានៅរស់ក៏ជូនតាមរស់បើស្លាប់ទៅហើយក៏នាំគ្នាធ្វើបុណ្យឧទ្ទិសទៅមានការបាំងស្គលនៅវត្តនេះជាដើម
โดยเฉพาะสรุปตื้อคือในอบรมกัตติญูดอลโกนเจ้าจำนวนคราวให้กัตติญูนี้โดยปืษดาเมียนบุญตีมวยอบรมไอโกนดังคนไม่มวยติดเอาซะดังคนครูมวยติดเอาไปเชียชนดังคนถนัดดักน้อมแต่อาจบังการเอายังเมียนสิทธิ์เมียนสไรเพียบเมียนศาสนาถือบอลสนเตียนโตสับทั้งไงบักสิทธิ์บักอากาศรูปยางเบิกกรมแต่เมียนจังยังอดบานถือบอลคาเต้มันละหอยตรึกดังคนถนัดดักน้อมไอตีบุญดังคนประพุทธศาสนาแต่ดักน้อมเอายังแจดังคนไม่นังกรบปฏิบัติถือบอลโตแต่สับทั้งไงนี่การดังคนตั้งนี้บ้านฉลองตามระยะการอบรมเมียนการสำแดงปฐมเทศนาจิตดามขนมกรรมวิธีบนหนึ่งหายบ้านเชียบนนี้เตออภิริยเตอแทรสาบนตอระโหดมาดอลสอบไงตั้งเนียมอ้อยประซองในขนมวอดประตุมบัดใดสมทลายกตัญญูตาทอดอเชียเชื่อดอลโยมมหาบาสิกาพรมเตียงไอหยดดมลูกจุมเตียวเนี่ยมุกเนี่ยกาตังอ้อได้จำนายเปลวิลีดมเมียยึกขนมกิจการเงียปังเรือเจียดหอยมาช่วยดอลศาสนานาเพื่อดำใบเจียดนาดำใบครัวสารจำชนังจำโกนใจโคลนไอหอยเฉลียดมันจำดอลประซองช่วยดอลศาสนาติดกุนบ่มนัดนี่หาทำมหาทมเทงมันเมียนไว้หนึ่งทลาทลายใหญ่ออกบานโนเตโดยเฉพาะอ่านในซองพนุบอลกุศลต่างหลายแต่ปุเยิงต่างออกเนียบานทเวนี่ก็สมอตื้อใจสายจูนดอลปปการัยจนเมียดาใบดาจิโดนจิตาได้บะใบใจทานตื้อสมอโลกตัวละธามนุญพอลกุศลพอลบอลโนหายก็สมอเตปดาต่างหลายอนุโมทเนียบอลช่วยนอมตำนังเตปรับดอลเนียต่างนุพ้องสมเตปดาช่วยแทรสากาเปียโยมกรณาสไรสวัสดีอแกมหาสิกาอแกมหาบาสิกาพุทธศาสนุปธรรมลุยกันทีพอพร้อมเตียงเจ้าโกนเจ้าต่างอ้อให้เจียปิเสไอหยดดมบัณฑิตชายบุรันรัฐมนตรีกระทรวงธรรมการนังศาสนานังไอหยดดมลูกจุมเตียวต่างอ้อเดเมียนวัดเมียนขนมกิจกรรมวิธีบนดอลารึกนี่พร้อมเตียงลูกจุมเตียวโซเพียตรานังธนาดักนอมต่างอ้อลูกใส่ดาบานเชิญมานี่เอาจูบแต่สิกได้ซกจุมร้านนังจูบใจกรุบเพียรกิจให้มายังเวงเตียดซาวก็บนก็ซอลนี่ก็สมทวายประเกณฑ์ดอลลาร์ไตตะสำดัดประซองกันในยุสำดัดประซองกันในยุรองอไตตะประซองอไตตะปปการัยชนจิตูเตอร์เดลเมียนบปะเฮดช่วยจิตช่วยศาสนาเยืองให้โลกบ้านอันนี้จะทอมเตอร์ก็สมอนุโมทนีบอลในพ้องสมบอลก็สอลช่วยตรงสำดัดประกลมาจากกรูปประองศาสนาซะนังโกนเจ้าจำนวนคราวไอ้บ้านเพียบโจกใจกันกิจการเงียไว้เอาสำดัดรัวในบ้านยุบ่มเป็นบอลก็สอลไทยรัสกาเปียไปในนี้เอาทัดเทเจกาลต่อเรียงเตอร์สำดัดอายดอมลูกจุมเตียวลูกไตรปุตตบรสัตเมียนบ่มนองปอนปองพัฒนาอย่างนะสมเอาการพัฒนาตั้งนุบานสำดัดโดยโกลบ่มนองการสำดัดสนมัตถจอบไอวัง